ចាជម្រាបសួរបងប្អូនដែលចាស់ដៃថ្មីសូមរាប់អានផងពេលព្រឹកដល់អស្ចារ្យបងប្អូនញ៉ាំកាហ្វេដែរទេនេះកាហ្វេចាដើម្បីសុខភាពហើយចុះហាត់ប្រាណហើយនៅបងប្អូនហាត់ប្រាណហើយកុំភ្លេចញ៉ាំទឹកឲ្យបានច្រើនច្រើនណាចាហើយសូមរាប់អានផងដែលចាស់ដៃថ្មីទាំងអស់ដែលបានចូលមកហើយនេះចុចសញ្ញាលេខបូកបើអត់ទាន់មានលេខបូកចាចុចបេះដូងចុចត្រេត្រេ3 comment ចុចលឿងលឿងប្រម៉ូទខ្លួនឯងចុច share ចាដើម្បីឲ្យ TikTok បងប្អូនបើការមើលឃើញចាហើយបងប្អូនមួយចំនួនចូល comment អត់បានទេចាភាសាបិទការ comment ចាអញ្ចឹងសូមអធិស្ឋានជួយមើល profile បងប្អូនឲ្យបានល្អល្អផងចាចារីករាយស្វាគមន៍ថ្ងៃនេះ review ពីកាហ្វេចាកាហ្វេសម្រក់ជាតិខ្លាញ់របស់ក្រុមហ៊ុនផលិតផលរបស់អ្នកម្ដាយរួយចាអញ្ចឹងប្រើបានចំពោះអ្នកដែលមានបញ្ហាលើសឈាមទឹកនោមផ្អែមលើសជាតិស្ករចាដោយសារកាហ្វេអត់មានសារធាតុជាតិស្ករទេចាគឺវាជួយដោះស្រាយបញ្ហាសុខភាពចាយើងហាត់ប្រាណហើយយើងចុកដៃចុកជើងអីយើងអាចញ៉ាំចាបំបត្តិការចុកដៃចុកជើងគេងលក់ស្រួលចាអញ្ចឹងកុំភ្លេចញ៉ាំទាំងអស់គ្នាចាញ៉ាំដើម្បីសុខភាពបងប្អូនហើយហាត់ប្រាណឲ្យបានច្រើនច្រើនដើម្បីសុខភាពយើងត្រូវស្រឡាញ់សុខភាពមើលថែសុខភាពយើងចាយើងមានសុខភាពល្អយើងមានឱកាសសាងប្រាក់ចំណូលបានយ៉ាងច្រើនចាបើសិនយើងឈឺហើយយើងបាត់បង់នឹងការឱកាសសាងប្រាក់ចំណូលចាអញ្ចឹងកុំភ្លេចណាកាហ្វេ Diamond កាហ្វេបងប្អូន Diamond កាហ្វេគឺជាកាហ្វេជួយដោះស្រាយបញ្ហាសុខភាពកាំងគីឡូចាជួយដោះស្រាយបញ្ហាអឺឈាមនៅក្នុងសរសៃឈាមច្រើនលាងសម្អាតជាតិពុលនៅក្នុងរាងកាយចាអញ្ចឹងនេះខ្ញុំឆុងហើយចាចិត្តអស់ហើយសន្តិចចាញ៉ាំប្រហើយតែនឹកឃើញធ្វើវីដេអូសូមអធិស្ឋានចាល្អមែនតើចាអញ្ចឹងយើងញ៉ាំទឹកឲ្យបានច្រើនច្រើនស្រឡាញ់សុខភាពយើងត្រូវមើលថែសុខភាពយើងបងប្អូនចាស្រឡាញ់បងប្អូនទាំងអស់គ្នាកុំភ្លេចណាជួយចុច like ចុច share ឲ្យបេះដូងមួយផងដែលក្តីស្រឡាញ់បាយបាយជូនពរសុខភាពល្អសំណាងល្អគ្រប់ក្រុមគ្រួសារដែលបានទស្សនាវីដេអូនេះខ្ញុំចា៎